ម្ដុំប៉ោយសំរោងឥឡូវហ្នឹងហ៊ូប៉ោយសំរោងហើយឥឡូវហ្នឹង អូយមកដល់សាមកគោល ផ្សារថ្មគោលដល់ផ្សារថ្មគោល ច្បោជ្រូកហើយទៅបវល នោះផ្សារមកមក ផ្សារថ្មគោលឯណាទេកន្លែងចុងភៅគេដែលចំណាំល្បីក្នុង YouTube ហ្នឹងឯង ជូ YouTube ហ្នឹងណានាងឡែ ទាខ្វៃនៅខាងមុខ បាទទាខ្វៃអញទៀតហ្នឹងហើយ ណាគេផ្សាយ នៅហ្នឹងល្បីទាខ្វៃនៅហ្នឹងណា ឆាប់ខាងមុខក៏បាយផ្សារប្រឡោះណាស់ នៅហ្នឹងឯង នោះបាយចា នេះឡាយផាត់ក្រហមណា កន្លែងណា ហ្នឹងហើយឆាប់កន្លែងគេលក់ហ្នឹងឯងចា អូគេធ្វើមកដល់ហ្នឹង ទៀនហ្នឹងមកនោះបងថ្លៃខ្ញុំបែកចិនមក តាន់ពេជ្រណា បាញ់រោង នេះហើយនេះហើយហ្នឹងហើយនេះហើយនេះហើយនេះ បាទ នេះនេះ ចាំ នេះ វីឲ្យ អូ ចាំកុំភ្លេចឡានតូចក្មេង យកអីវ៉ាន់ ខ្ញុំបើកទ្វារ បើកទ្វារមួយ តតកង់តកង់មកបើកតកង់មកបើក បានតែបានអត់ទៀមរៀបអីគេ នេះណាបង បាទទឹកឡាចាំផ្លូវបង នេះហើយជម្រាបសួរ ចង់ជួបមួយ បែកជម្រាបសួរមីងមេទាំងអស់ ណា នេះមកបែកបងឡាយខ្ញុំ អើមិនយ៉ាបានចោះទេ មីងបានចុះហេ ទេអត់បានចូលស្រុកទេអស់មកដល់ហើយតែអត់ចោះទេមកដល់ហើយតែអត់ចោះទេណែណែសួរសុកតុកបងប្អូនផងអត់បានចោះទេសែនចដូនចតាប្រាប់ផងដូនតាចចទូតចលូតចលាអីហ្នឹងណាហ្នឹងហើយអូដឹកអស់ដែរអីចាអូទៅទៅទៅផ្លូវទៅនោះបងអាផ្លូវដែលផ្ទះម្ដុំភូមិដែលបងធ្លាប់អញ្ជើញទៅបងវត្តហ្នឹងហ៎ហេមិនដែលមិនទៅណាណែយកទៅយកនំអ្នកនំយកទៅ ខ្ញុំចូលចាំប្រឡោះហ្នឹងចាំ នេះនេះប្រឡោះហ្នឹងនេះដែលប្រឡោះហ្នឹងដែលបងធ្លាប់អូ មកគូរបងស្នេហ៍ហ្នឹងហើយ បាទថ្មថ្មកោតើយចាប់ហើយបងចាប់ហើយអស់ហើយអស់ហើយតែនៅណាគេនឹងណាគេ មួយ មួយ ចាំ តែ យើងចុះហ្នឹងស្មានមានមួយចុះ អូ គេមកទទួល ទទួលយកមួយ គេមកទទួលមួយ តាក់ស៊ី បាត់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 ចាក់ដើម្បីឲ្យចំហាយវាចេញក្រៅហ្នឹងហើយ ដល់ថ្មកោលហើយអូអត់ចូលថ្មកោលហ៎ ម៉ែទៅមានទៅ នេះហ៎អត់ផងថ្មកោលថាទៅក៏ទៅស្ទឹងត្រែងតែឥឡូវហ្នឹងថាក្តៅក៏អត់ទៅបដ ாய் យើងអត់ទៅហ្នឹងណានេះកន្លែងផ្សារចាស់ម្ដុំផ្សារចាស់ពីដើមផ្សារថ្មកោលចាស់ហ្នឹងណាចំណន់ចាស់ ទៅទៅអូលូនទៅអី សពៅលូន សពៅលូននៅណាទេអត់ដឹងទេ ទៅបវលចាក់ទៅសពៅលូន នេះម្ដុំផ្សារថ្មកោលតែយើងអត់បានចូល we cannot go អានដល់ទល់ដែរហ្នឹង ទុំដែរ បាទ នំព្រឹកដែលយើងជីកាត់នោះហ៎ អត់ទេអត់ទេមែន ព្រឹកទៅផ្លូវមីឡៃទៅ បាទមីឡៃចាក់ទៅដល់ដល់តែពេញ okay okay bye bye.